ពរញាតិញោមបងប្អូនគ្នាប្រហែលជាចាំហើយកាលថ្មជំរះដំបូកសម្បត្តិដំបូកឥឡូវនេះគឺថ្មកោរសីធ្វើរាជវត្តបបដាស់ជុំវិញក៏បយមានញោមកដើទៅស្គាល់នៅស្អីណាញោមដំបូកហ្នឹងគឺដំបូកដោះបើហូចខ្ពស់មែនតើញោមឥឡូវគឺកោរសីណែយ៉ាងម៉េចត្រូវទេណាយកនេះអស់ទៅអានោះផងនេះហើយអូតែនេះអូមិនគិតទៅពីងទេណាបានជើងទី3ទៅបានខាងលំនប៉ានេះគឺនៅផ្លែផ្លោណានៅផ្លែផ្លោហ្នឹងទៅទៅពេញទៅពេញលៃណាមែនទេអឺថ្មប៉ះជុំវិញពីខាងខាងហ្នឹងប៉ះកោបថៅប៉ះជិះយកប៉ះជិះមួយអេមិនទេអឺនិយាយមកថាហ្វឹកហ្វឹកប៉ាត់មិននេះប៉ាត់ទៅយោចាក់ទៅយោចុះរងនេះឃើញមកថាមិនថាកណាសំផានមុតអត់មុតប្រញុំព្រឿនផងបើយើងព្រឿនទំនេរយើងព្រឿននេះមកបងខ្ញុំព្រឿនផងយរណានេះផងយរណាផងមកមកឃើញដំបូកញោមអាដំបូកដែលថ្មចម្រៀងស្អាតហើយបងគ្រូប៊ុនសលួតដកឲ្យធ្វើរាជវត្តបងដាក់ជាមួយដំបូកទុកផ្លៃស្ការៈបូជាอ
នេះបានមួយបាត់នេះមានស្អីនេះគឺអត់ធូលហុយនេះចិត្តទៅលើកឯណាមែនគឺការស្អីអូត្រង់ល្អមែនជិះមួយសិនមកហ៎ទីអាហ្នឹងមួយអានោះអានេះទាញបានទីរបស់តឹងពេទីអាហ្នឹងមិនទាញទេអាហ្នឹងទាញទៅអីមានកាប់វាចេញទៅអាហ្នឹងអានោះដើមធំធ្វើដងវាធ្វើបកគោលវាបើជំនាញធ្វើជីវិតឯណានេះតើអាវាបាននេះធ្វើបាននេះណាជីវិតទៅទៅស្អីជាពីនេះគឺមើលសក្តិសិទ្ធិសិននេះបាត់យកបាញ់គូលទៅមកពីអ្នកណាគាត់គេទេគ្រូតែប៉ុណ្ណឹងវិញជឿដល់ហើយសក្តិហើយគាត់ជឿមិនដាច់ហើយមកពីសក្តិនេះគឺជាមកស្ទះអត្រូវអត់ຕ້ອງយកអ៊ុំទាំងយកផាច់កាប់ចេញទៅស្លាស់ទៅវាអ៊ុះចេញទៅយកនោះមួយធ្វើមេនេះមានអន2 3អន3 5លោកកាន់ទៅមកអ៊ុះចេញទៅតាមនៅលោកមកបែរនេះគ្រូហើយយកយករណាផងប៉ុន្តែមកកាត់កង់កង់ដឹកមកទូទៅគ្រូអត់ចាំបាច់នេះอ
ទៅចង់ចង់នោះទីហ្នឹងបោះដល់ចង់នោះបាននេះគូវានេះតែទៅចិត្តគុំមួយនេះអីចោលហើយវ៉ាន់ត្រូជំនាញគឺកាប់មរស័យជំនាញអីជំនាញគឺកាប់មរស័យបានហើយអស់ព្រមអេអរគុណកាមគេទៅនឹកពោះតែមិនមិនអត់ប្រយោជន៍ទេតើអូទៅនឹងទៅនឹងទៅមកដើមទៅអញ្ចឹងអានេះទៅប្រគល់លុយយកធំមួយដើមទៀតបានដែលអត់នេះគ្នាទៅអូនៅទៀតអានេះនេះគ្នាឆ្លប់ស្វាវាទៅប៉ុណ្ណេះគ្រប់អត់ទេអានេះរបាវាខ្លីទេរបាវាបាទវាមកឡាអ្នកធំពគូលអត់ធំពី